ញ៉ាំពោញាតិញោមបងប្អូនគ្នាថ្ងៃនេះថ្ងៃចុងសប្តាហ៍ឡើងបងជប់បងជប់នៅជើងភ្នំកលែងនេះកម្មចដាច្រកឡើង500កម្មញោមឡើងពីដំរីខ្មៅ2ហ្នឹងតាមរយកម្មកាមានតាបិះស៊ីមានហើយលឿនទៅមែនលោកតាឡើងមួយមួយហាត់ប្រានម្ដងតាហាត់ប្រានម្ដងអានេះមួយមួយទៅយើងអ្នកហាត់ប្រានតែឆាន់ថ្ងៃហើយអូយហត់បាត់ហើយតែបាន20កម្មហត់នឹងឡើងបាន20កម្មហត់ឡាអាចឆាន់ហើយថ្មីថ្មីនេះមកឡើងភ្នំជាប់បណ្ដោយម៉េចហើយឡើងមួយមួយអើតែប្រខំវាប្រយ័ត្នតោះលោកចាំមកវិញអូលោកតាមមើលតែអូហាត់ប្រានតាមកជិះឡាននេះហាត់ប្រានយកដើម្បីសុខភាពមើលឡើងមួយមួយឡើងសមាធិអើតាធ្វើសមាធិមួយមួយអូអូអូចុកជើងបាត់ហើយនេះហើយយើងតែឡើងភ្នំយូរយូរឡើងម្ដងអាយោហូចុកកពួតជើងបាត់ហើយកាណាតេវែវតេវែវនេះទស្សនាប៉ុណ្ណឹងចុះចាំទៅដល់លើមកគ្រឿងថតបន្តទៀតនេះផ្លូវឡាននេះផ្លូវឡាននេះផ្លូវយើងដើរដើរថ្មើរជើងអើចិត្តដល់ហើយចិត្តដល់ហើយចិត្តដល់ហើយហើយអូមានទឹកបាញ់ត្រូចត្រូចនេះមានអ្នកលក់ផ្សេងជាលក់នំលក់អីតាមផ្លូវហឹមអូទឹកមិនជាមែនណា
ជាក់ដូចជាកអូនោះចិត្តអត់លើដល់មកទៀតដល់នៅ5ម៉ែទៀតដល់ហើយ5ម៉ែទៀតទស្សនីអើឡើយយើងមកដល់លើហើយនេះកន្លែងបន្ទប់ទឹកនៅច្រកផ្លូវឡើងស្លាននេះទីជឿក្រុមតើមកយើងមើលពហិយក្បាច់គេស្អាតណាកសាងនឹងឆ្នាំណាទេមិនទាន់ហើយទេកសាងព្រះវិហារកសាលាឆាន់នេះសាលាឆាន់នេះអានេះផាយគេធ្វើតបែរនោះធំមានពុទ្ធរូបណាតកសាទសុគីសាលាធម្មសភាបាត់ផោស្អាមួយអូស្អាតណាស់នេះក្បាច់គេអែមបង3500ណាបងហ៎បង3500ណាបងចុំសលេងណាគេអត់មាន500មាន1000ខ្ញុំលុយអាប់ណាអូយើងមើលពេលនេះទៅឃើញអូតាពេលខ្ញុំទៅតាឈ្មោះអូឃើញក្រុងសៀមរាបច្បាស់កលែតនោះតើទៅតបាច់ផ្សែងចាំជេងណាស់ហ្នឹងមើលនេះឃើញអែជេជេនេះតែត្រូវស្អាតសម្រាប់បោះបាច់ស្អាតកំបាច់ទឹកក្នុងមកនេះតុកែក្រយមានល្អណាស់មើលនោះមានគេស្អាតនេះនេះជើងកោតុកចោលក្បាច់ស្អាតតែរៀងប្រព្រឹត្តប្រព្រោះបន្តិចជើងកោតុកចោលតសោខ្លះតូចសោខ្លះធំទឹកអាងដាក់ងូតទឹកអូលក្ខៀវនឹងងឹតហ្មងដូចទឹកសមុទ្រនេះទឹកសមុទ្រនេះទឹកសមុទ្របាក់ខៀវនឹងងឹតអត់មានសំបានចាំតែទេ
ហូហ៊ូសត្វមនុស្សម្នីគេមុតទឹកមុតទឹកអាងនេះខាងក្រោមកន្លែងបារមីគេអូមិញដឹងដែរដឹងដែរហ៎អាសនៈចក្រវាលឡើងអាសនៈវិញហ៎ចូលទៅក្នុងហើយអត់ទេអាងទឹកនិខ្យូបារមីចក្រវាលហើយចូលទៅមើលទៅចូលទៅបានតែមានចូលទៅចូលទៅកាលមុនគេចូលទៅមើលក្នុងមានអីមានក្នុងបន្តិចទីតាំងប្រជុំបារមីស្ដេចភពទាំង3បារមីចក្រវាលសម្រាប់គ្រប់បុជាទូទៅអាយកន្លែងទៅលើអឺផ្លូវទៅការរំទឹករំតោះឥឡូវយើងញាក់ញោមទៅទស្សនាផ្លូវអឺឡើងទៅការរំទឹករំដើរទៅហើយផ្លូវគេស្អាតខ្ពស់ទៀតចង់20ម៉ែត្រតែបានទៅដល់លើចោតដែរណាចោតត្រែបន្តិចហោឥឡូវនេះយើងបានមកដល់លើហើយហ៊ូហ៊ូមើលពីលើទៅបាច់ផ្សែងអត់ឃើញចាក់ចំការផ្ទះជាបរតបានមកដងលើលើហើយកន្លែងព្រះអង្គកើគឺការរំទឹករំហើយហត់ចាណាគេគូរុកស្អីនេះការរំទឹករំស្អាតហើយកាន់ចដាយើងឡើងទៅលើមួយទៀតយើងទៅលើយើងឃើញមានខ្លាមានតោឯងឥឡូវយើងឡើងមកលើយើងឡើងមកលើយើងបត់ស្ដាំដៃមកយើងឃើញកាន់កន្លែងមួយទៀតអូណោះមានផ្លូវចុះតែទៀតផ្លូវមិនដឹងទៅណាទេអ
ហឹមចាល់ទៅនោះទៀតណាផ្លូវនោះអត់ចាល់ហើយមិននឹងទៅដល់ណារុកនេះដូចមិនរុកពុទ្ធទេដូចរុកមនុស្សស្រីបែបដូចរុកមនុស្សស្រីអូតិចលហឹមនេះមានខ្លាខ្លាមួយនៅចាំយាមរូងកលែងសមាធិថ្មអន្តរឯងថ្មនេះវាវាធ្លាក់មកវាទៅបន្តិចណាទៅមកដើមឈើដោះមករុំគ្នាប្រដៅមានកន្លែងទឹកជប់នៅយើងមកដល់ហើយនិយាយទឹកជប់នេះផ្លូវឡើងទៅព្រះអង្គធំណាផ្លូវឡើងទៅព្រះអង្គធំនេះផ្លូវឡើងឃើញផ្លូវឡើងឡើងទៅដល់ហើយនេះនៅទៅណែបន្តិចហ្នឹងហ៎នេះស្គាល់ផ្លូវឡើងទៅព្រះអង្គធំហ្នឹងហើយស្គាល់ផ្លូវហើយអើលើក្រោយទៅណែឡើងផ្លូវនេះស្អាតមើលពីយាយគេទៅទៅចោះសមានេះហើហៅថ្មស្អីទេទីនេះថ្មអីដាក់ហ្នឹងចិត្តកទីក្រាញ់នេះអត់មានទេផ្លូវចោះពីពីនេះតបចុះសមាហើយពីនេះក្បាច់គេស្អាតរាជសីយាយរាជសីអូរទេសនេះយើងឆ្វែលមកមើលថ្ងៃជារាជសីអូរទេសទេវបុត្រ
ហៀយើងចូលទៅក្នុងមើលបន្តិចហៀនឹងចូលសមាហើយហើយបានណាស់ឡើងចូលសមាអីមនុស្សច្រើនណាស់ណាខាងក្នុងព្រះវិហារកំដូហោះហ៊ឺនេះអំរើមើលគូនេះអំរើលេង